ប្រជ្រុយទាំង8កន្លែងនាំសំណាងคล้ายជាអ្នកមានស្ដុកស្ដំក្នុងជីវិតតាមទស្សនៈនៃវិទ្យាសាស្ត្រនរវិជាប្រជ្រុយគឺមានសារៈសំខាន់ខ្លាំងណាស់ដែលផ្នែកខ្លះនឹងអាចបង្ហាញពីអនាគតរបស់មនុស្សម្នាក់ៗបានដូច្នេះចង់ដឹងថាតើប្រជ្រុយទាំង8កន្លែងរបស់ស្ត្រីដែលបង្ហាញពីជីវិតនឹងคล้ายជាអ្នកមានស្ដុកស្ដំមុនអាយុ30ឆ្នាំមាននៅកន្លែងណាខ្លះទៅសូមបន្តទស្សនាទាំងអស់គ្នាទី1ប្រជ្រុយនៅកណ្ដាលកនេះគឺជាប្រជ្រុយដ៏សម្បូរបែបនិងមានតម្លៃនាំមកនៅសំណាងនិងពរជ័យដ៏ល្អដល់ម្ចាស់ប្រសិនបើអ្នកមានប្រជ្រុយនេះអ្នកមិនត្រឹមតែទទួលបានជំនួយពីមនុស្សដែលជាអ្នកមានមុខមាត់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងទទួលបានជោគជ័យក្នុងការងារច្រើនផងដែរទី2ប្រជ្រុយនៅលើផ្ចិតស្ត្រីដែលមានប្រជ្រុយនៅលើផ្ចិតរបស់នាងច្រើនតែនាំជីវិតคล้ายជាអ្នកមាននិងមានទ្រព្យសម្បត្តិហូរហៀរទោះបីជាផ្លូវអាជីពពេលខ្លះពិបាកក៏ដោយដោយសារជំនួយពីអភិជនងាយនឹងឆ្លងកាត់ភាពប្រសើរដែលប្រកាសជានឹងបង្កើតអាជីពដ៏អស្ចារ្យមួយទី3ប្រជ្រុយដោះនៅក្នុងរោមចិញ្ចើមប្រជ្រុយដែលដោះនៅក្នុងរោមចិញ្ចើមបង្ហាញថាម្ចាស់នឹងសប្បាយចិត្តខ្លាំងអ្វីដែលពួកគេធ្វើពួកគេនឹងមានមនុស្សដែលនៅចាំជួយជ្រោមជ្រែងពីក្រោយលើកពីនេះទៀតនេះក៏ជាប្រជ្រុយដែលរីកចម្រើនផងដែរដែលនឹងជួយឲ្យស្វាមីរបស់នាងមានសំណាងល្អនិងគុណសម្បត្តិក្នុងអាជីវកម្មនិងអាជីពទាំងពួងទី4ប្រជ្រុយនៅលើបាតដៃមនុស្សដែលមានប្រជ្រុយនៅលើបាតដៃរបស់ពួកគេច្រើនតែជាមនុស្សឆ្លាតហើយមិនខ្វះលុយចាយឡើយក្នុងវ័យចាស់ជរាជីវិតរបស់ពួកគេពោពេញដោយភាពរីករាយនិងសមិទ្ធផលដែលទទួលបានតាមរយៈការខិតខំជាច្រើនឆ្នាំប្រសិនបើស្ត្រីមានប្រជ្រុយដោះនៅលើខ្នងដៃវាបង្ហាញថាពួកគេមានចំណេះដឹងយ៉ាងខ្លាំងគ្រប់គ្រងប្រាក់ចំណូលនិងការចំណាយព្រមទាំងមានអំណាចសេដ្ឋកិច្ចក្នុងគ្រួសារទី5ប្រជ្រុយនៅតងត្រចៀកប្រជ្រុយនៅតងត្រចៀកនេះបង្ហាញថាស្ត្រីមានពរអាយុវែងនិងមានសំណាងប្រសិនបើក្រវិលត្រចៀកមានប្រជ្រុយវាគឺជាសញ្ញារបស់ស្ត្រីឆ្លាតហើយនៅពីក្រោយត្រចៀកមានប្រជ្រុយបង្ហាញពីទ្រព្យសម្បត្តិសក្តានុពលតែប្រកាសជានឹងរីកចម្រើននៅអាយុ35ទៅ40ឆ្នាំទី6ប្រជ្រុយដោះនៅលើទ្រូងស្ត្រីដែលមានប្រជ្រុយដោះនៅលើទ្រូងនេះគឺជាជំហរមួយដែលផ្ដល់សញ្ញាសម្រាប់ជីវិតប្រសើរជាមួយនឹងទ្រព្យមហាសាលមិនត្រឹមតែល្អសម្រាប់សំណាងប៉ុណ្ណោះទេប្រជ្រុយនេះក៏ល្អសម្រាប់ផ្លូវស្នេហាដែលធ្វើឲ្យពួកគេមានអ្នកស្រឡាញ់រាប់អានច្រើនជាពិសេសបានស្វាមីប្រកបដោយព្រមវិហារធម៌ថែមទៀតផងទី7ប្រជ្រុយនៅលើស្មានោះជាច្រើនគិតថាស្ត្រីដែលមានប្រជ្រុយនៅលើស្មានឹងតែងតែជាបន្ទុកគ្រួសារទោះយ៉ាងណាប្រជ្រុយនេះមានន័យថានាងជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភនិងមានពរច្រើនមិនត្រឹមតែជាអ្នកមានប៉ុណ្ណោះទេស្ត្រីដែលមានប្រជ្រុយស្មាក៏មានភាពល្បីល្បាញផងដែរដែលទទួលបានជោគជ័យយ៉ាងខ្លាំងនៅក្នុងអាជីវកម្មរបស់ពួកគេទី8ប្រជ្រុយនៅជ្រុងនៃភ្នែកស្ត្រីដែលមានប្រជ្រុយនៅជ្រុងនៃភ្នែកជាមនុស្សដែលមានភាពវៀងវៃអត់ធ្មត់និងចិត្តធ្ងន់អាចរងទុក្ខអ្វីគ្រប់យ៉ាងហើយដឹងថានឹងមានឱកាសល្អជានិច្ចភាពជោគជ័យរបស់ពួកគេគឺដោយសារតែការខិតខំនិងការតស៊ូហើយក្នុងពេលតែមួយពួកគេរកលុយបានច្រើនដែលធ្វើឲ្យប្តីរបស់ពួកគេគោរពនិងឲ្យតម្លៃគេជាខ្លាំងនេះជាស្ត្រីដែលមានភាពក្លាហាននិងយកចិត្តទុកដាក់ចំពោះគ្រួសាររបស់នាងហើយប្រសិនបើបុរសអាចរៀបការជាមួយពួកគេគាត់ពិតជាមានពរសំណាងល្អដល់3ចំនួនឯណោះពិតមែនហើយសម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះបើសិនជាអ្នកមាននៅប្រជ្រុយទាំង8កន្លែង
និយាយបានថាជីវិតគឺពោពេញដោយសំណាងឆាប់ខ្លាយជាអ្នកមានស្តុកស្ដំមុនអាយុ30ឆ្នាំតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអដ្មីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា